បាទសូមគោរពនិងជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅអត្ថបទផ្សេងផ្សេងបាទនិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅបាទចំណេះដឹងកំសាន្តមួយបាទដែលមានចំណងជើងថាមេរៀនដ៏មានតម្លៃ3យ៉ាងដែលអ្នកអាចរៀនសូត្របានពីសត្វស្រមោចបាទទី1បាទមិនដែលបោះបង់បាទជាការពិតណាស់ប្រសិនបើអ្នកឃើញស្រមោចមកកំពុងតែពំយកនៅអាហារហើយអ្នកទៅបិទផ្លូវរបស់ស្រមោចបាទដែលកំពុងធ្វើដំណើរនោះអ្នកនឹងឃើញថាស្រមោចនោះមិនដែលរៀតថយឬក៏បោះបង់នោះទេបាទផ្ទុយទៅវិញស្រមោចតែងតែស្វែងរកនៅផ្លូវផ្សេងបាទដើម្បីបន្តធ្វើដំណើរទៅមុខជានិច្ចបាទក្នុងជីវិតពិតក៏ដូចគ្នាដែរបាទអ្នកមិនត្រូវឈប់ស្វែងរកដំណោះស្រាយបាទរាល់ពេលដែលអ្នកបាទមានអ្នករាំងស្ទះឡើយបាទហើយទី2នោះគឺគិតអំពីរដូវកាលងារបាទនេះខែក្តៅបាទដូចដែលធ្លាប់បានដឹងពីរឿងនិទានបាទអំពីស្រមោចទៅហើយបាទថាស្រមោចគឺខិតខំប្រឹងប្រែងបាទប្រមូលអាហារស្តុកទុកបាទសម្រាប់រដូវរងាបាទពីព្រោះថានៅខែរងាបាទស្រមោចមិនអាចទ្រាំនឹងអាកាសធាតុត្រជាក់បានទេបាទនិយាយឲ្យសាមញ្ញគឺមានន័យថាស្រមោចគិតគូរបានវែងឆ្ងាយបាទដូច្នេះហើយពេលរដូវរងាមកដល់បាទសត្វស្រមោចក៏បាទពុំជួបបញ្ហាអ្វីបាទដែលគួរឲ្យបារម្ភផងដែរបាទព្រោះពួកគេបានត្រៀមលក្ខណៈរួចរាល់ជាស្រេចទៅហើយបាទហើយទី3គឺធ្វើឲ្យអស់ពីសមត្ថភាពបាទស្រមោចមិនត្រឹមតែគិតពីអនាគតបាទឬក៏គិតឲ្យបានវែងឆ្ងាយនោះទេស្រមោចក៏ខិតខំប្រឹងប្រែងបាទធ្វើកិច្ចការងារនានាបាទពេលបច្ចុប្បន្នឲ្យអស់ពីសមត្ថភាពរបស់ពួកគេផងដែរបាទដូចអ្វីដែលបានរៀបរាប់ខាងលើបាទសត្វស្រមោចត្រូវប្រមូលអាហារស្តុកទុកបាទសម្រាប់រដូវរងាប៉ុន្តែស្រមោចក៏មិនដែលគិតថាត្រូវប្រមូលទុកត្រឹមតែរដូវរងានោះទេបាទពួកគេតែងតែប្រមូលទុកបាទអាហារតាមដែលពួកគេអាចធ្វើទៅបានបាទនេះជាមេរៀនដែលដ៏ល្អមួយបាទសម្រាប់មនុស្សរាល់គ្នារៀនសូត្របាទរាល់ពេលដែលអ្នកធ្វើកិច្ចការអ្វីមួយបាទអ្នកគួរតែធ្វើឲ្យអស់ពីសមត្ថភាពបាទអស់ពីកម្លាំងកាយចិត្តអ្នកនឹងទទួលបាននៅលទ្ធផលស្នងនាថ្ងៃអនាគតបាទបានគំរូទាំង3បាទរបស់សមោចនេះបាទគឺថាបាទយើងយកមកអនុវត្តបាទមនុស្សយើងយកមកអនុវត្តគឺល្អបំផុតហើយ3ចំណុចហ្នឹងបាទគឺចំណុចទី1គឺបាទមិនដែលបោះបង់បាទនេះថាការងារយើងអត់ដែលបោះបង់ទេយើងព្យាយាមបាទកាលណាធ្វើផ្លូវនេះមិនចេញបាទគឺត្រូវរកដំណោះស្រាយមួយទៀតគឺมันអាចរៀបហើយនឹងមិនឈប់វាបានទេបាទគឺត្រូវតែរកដំណោះស្រាយឲ្យបានបាទហើយទី2គឺគិតពីរដូវរងាបាទរដូវក្តៅគិតពីអនាគតបាទបានន័យថាសមោចនេះគិតវែងឆ្ងាយណាស់បាទមិនមែនគិតតែពេលបច្ចុប្បន្នទេគិតដល់ពេលអនាគតថាត្រូវធ្វើយ៉ាងណាដើម្បីឲ្យបាទនៅរដូវដែលគេមិនអាចចេញរកស៊ីបានគឺមានអាហារស្តុកទុករួចជាស្រេចបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយ Like Share និង Subscribe អ្នកមួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា